លោកហុងមកខេមទឹកប្រាក់ឧបត្ថម្ភទឹកទី1ក៏បានចាប់ដើមកីឡាផ្សារភ្ជាប់មិត្តភាពសាមគ្គីភាពរវាងប្រទេសនិងប្រទេសទស្សនាដូចតទៅទឹកប្រាក់4លានឧបត្ថម្ភដល់ធនរទីនេះនៅមានបន្តទៀតបាទធនរទីធ្វើបានល្អតើអរគុណច្រើនទស្សនាការប្រកួតទឹកទី1តតស្ដាំស្វាគមន៍ពីធនរទីតតឆ្វេងរបស់ក្រុមចាក់បាទស្ទាបស្ទុំប្រយ័ត្នប្រយែងតតឆ្វេងរបស់ក្រុមចាក់បាទមួយដៃឆ្វេងរបស់ធនរទី 70K រយៈការទស្សនាតាមការឡាយជួយសៀអបន្ថែមទៀតបាទធាក់ឆ្វេងពីធនរទីមួយដៃឆ្វេងរបស់ធនរទីតោះឆ្វេងពីក្រុងចាក់បាទមួយដៃស្ដាប់អីយ៉ាសងក្តាប់ដៃឆ្វេងពីក្រុងចាក់លោកក្តាប់ដៃឆ្វេងរបស់ធនធីតាត់ក្រោពីក្រុងចាក់តាត់ឆ្វេងពីក្រុងចាក់មួយដៃស្ដាប់ពីធនធីមួយដៃស្ដាប់របស់ធនធីមួយដៃឆ្វេងពីក្រុងចាក់អាយ៉ាអត់ស្រួលទេទឹកទី1សូមសម្លេងហឺមួយទៀតបងប្អូនអតុតនាជាបន្តញ៉ែមួយពីរមួយដៃឆ្វេងរបស់ក្រុមចាករទីដាជុលតាត់ឆ្វេងពីក្រុមចាកមួយដៃស្ដាប់ពីធនរទីបាទតាត់ឆ្វេងអីយ៉ាតាត់ក្រោពីធនរទីបាទយើងឃើញនៅចៅរបស់ក្រុមចាកដូចជាមានស្នាមលោហិតដូចជាមានស្នាមបែកតិចហ៎បាទយ៉ាងណាតុតនាការប្រកួតជាបន្តញ៉ែមួយតោះស្ដាំរបស់ធនធីមួយដៃឆ្វេងពីក្រុងចាក់រទីដាជូលដាជូលគោះក្រោមួយពីធនរទីប្រយ័ត្នប្រយែងដូចគ្នាតោះស្ដាំពីធនរទីមួយដៃស្ដាំធនរទីឆ្វេងស្ដាំរបស់ធនរទីតោះឆ្វេងពីក្រុងចាក់អាយុយតោះធ្ងន់ណាស់ក្រុងចាក់បាទជើងរបស់ក្រុងចាក់ធ្ងន់ណាស់តាត់ឆ្វេងពីក្រុងចាក់បាទរទ្ធីប្រយ័ត្នជើងរបស់ក្រុងចាក់ហើយក្រុងចាក់ក៏ប្រយ័ត្នដៃរបស់រទ្ធីដូចគ្នាតាត់ក្រោពីធនរទ្ធីតាត់ឆ្វេងពីក្រុងចាក់មួយដៃឆ្វេងស្ដាប់របស់ធនរទ្ធីមួយដៃឆ្វេងធនធីមួយដៃឆ្វេងរបស់ធនធីបាទមួយដៃឆ្វេងក្រុងចាក់សងក្តាប់ដៃស្ដាប់របស់ធនធីចប់ទឹកទី1បាទមកទស្សនារបៀបជឿននៃការប្រកួតក្នុងទឹកទី1មុននេះទាត់មកជើងទម្ងន់ជើងឆ្វេងរវងប្រច័ណ្ឌស្ដាំឆក់ឲ្យឆ្វេងត្រឡប់ទៅវិញលើកជើងបាំងពីធនធីធនធីក៏ជោគយកបតរទៀតសិនបាទរមើលច្រឡោះប្រហោងមកចូលពួរទឹកឆក់រវងប្រច័ណ្ឌឆ្វេងចំពេញស្ទៀតការធនធីញាក់ប្រព្រឹត្តថាអត់អីជាបញ្ហាបាទញាក់បតរទៀតញាក់ហើយធនធីដើរចូលដើរចូលបដូរដៃមកដៃចំប្រដាប់ហូបចំប្រដាប់ហូបក៏ដកមកវិញដកមកវិញដើរចូលពីធនធីបតរទៀតធនធីក៏គៀងទាត់មកជើងលើកកັບចន្ទុលក្រំបាទក៏អស់ចំហដួលក្រាំងលោកក្រាំងចូលមកប្លង់ទៀតញាក់បានតិចដែលសម្រិតសម្រាំងពីក្រុមការងារបច្ចេកទេសរបស់ជើងតាត់កាត់ជើងអូនឆក់មកដៃចំបាទផ្ពល់
ចំផ្ពល់ហើយក៏ដើរចូលជាបន្តពីធនធីធនធីដើរចូលឆោមកដៃឆ្វេងពេញប្រដាប់ហូបរង្វង់ប្រច័ន្ទស្ដាំពីធនធីក្នុងនោះអាយអាដាមធនធីក៏បន្តថែប្រោបឋម2លានរៀលទៀតដូចគ្នាបាទសរុបទាំងអស់8លានរៀលហើយបាទធនធីចាំងទឹក2នេះធ្វើឲ្យលះជាងបន្តទៀតឆោមកដៃឆ្វេងរបស់ធនធីបាទឆ្វេងស្ដាំរបស់ធនធីដើរចូលឆ្វេងស្ដាំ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 របស់ធនធីឆ្វេងស្ដាំរបស់ធនធីសុខអាយទៅឲ្យក្រុមចាក់បាទស្ទូកទៅវិញស្ទូកទៅវិញអញ្ញាក្តាររួមម្ដងអញ្ញាក្តាររួមម្ដងសិន3 4 5 6 7 8 បន្តការប្រកួតធនធីដើរចូលជាបន្តទៀតធនធីដើរចូលជាបន្តទៀតញាក់ឲ្យឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំរបស់ប្រច័ណ្ឌដើម្បីឆ្វាយការគាត់កាត់មួយពីរកងចាក់កងចាក់កងចាក់តថយមកតែសិនសម្រួលស្ថានភាពល្អផ្សាយគាត់មកជើងរបស់កងចាក់គាត់ឆ្វេងរបស់កងចាក់ដើម្បីឆ្វាយការឆ្វេងឲ្យគាត់បាត់ស្ដាំដើម្បីឆ្វាយការឆ្វេងបាត់ស្ដាំគាត់កាត់ពីកងចាក់គាត់កាត់ឆ្វេងមួយទៀតពីកងចាក់គាត់មួយទៀតពីកងចាក់លូកចូលបានមកដៃឆ្វេងរបស់កងចាក់បាត់ដៃឆ្វេងរបស់កងចាក់ធនធីថយទុបឯម្ដងលូកអាចស្ដាំពីធនធីបាទកងចាក់ដេញតាមវាវិញហើយសងដើមសងតការបានក៏យ៉ាងណាលោកគ្រូប្រច័ណ្ឌស្ដាំអត់ចំពេញល្អទេញាក់ដរិចហើយមកដៃរបស់កងចាក់ពីដៃរបស់កងចាក់បីដៃរបស់កងចាក់ដកថយមកតែសិនដកថយមកតែសិនបាទដកថយគួរដៃគួរដៃក៏គួរទៀតប៉ារពងប្រច័ណ្ឌឆ្វេងបលែងទៅវិញអត់ឲ្យកងចាក់អោបទេកងចាក់ក៏ឆាកមកឆ្វេងហើយធនធីក៏មកកដាលេខគ្នារកកន្លែងណាល្អកន្លែងណាទលាយមកតែសិនបាទហើយអរគុណច្រើនអ្នកទស្សនាក្រានេះបាន 90K ហើយតួនាទីជើងរបស់កងចាក់ពីជើងរបស់កងចាក់ចូលវាយឆ្វេងស្ដាប់រង្វង់ប្រច័ណ្ឌស្ដាប់របស់ធនធីធនធីក៏ដើរចូលពីធនធីបន្តទៀតយកហើយក៏ជើងបន្តទៀតយកហើយក៏ជួបបន្តទៀតគាត់កាត់មួយពីកងចាក់អាយ៉ាកងចាក់ហូលលោហិតតាមប្រដាប់ស្ដាប់ប្រដាប់ស្ដាប់របស់កងចាក់កំពុងតែច្រាលោហិតចេញមកហើយឥឡូវធនធីក៏ដើរចូលជាបន្តតើចូលមាត់ឆ្វេងស្ដាប់ចាប់អោបបាទមាត់ដៃស្ដាំតើចូលបាត់កែងស្ដាប់មើលពីធនធីឆាចេញកងចាក់ដេញគៀងតាមមកជើងឆ្វេងពីរជើងឆ្វេងរបស់កងចាក់បាទធនធីលឹកមាត់តិចដើរចូលមកជើងឆ្វេងទៀតរបស់កងចាក់បាទធនធីក៏បន្តដាក់កូន3ជើងរបស់កងចាក់បាទជើងទី4មិនមែនជើងទី3ទេអាជាស្រ័យបាទជនរទីក៏ជោគដាក់ចូល5ជើងរបស់កងចាក់6ជើងរបស់កងចាក់កាប់ជើងក្រោមរទីក៏ដាក់ចូល7ជើងរបស់កងចាក់ជាជាមរពងប្រច័ណ្ឌកាត់8ជើងរបស់ចងចាក់ជនរទីចាប់ក្បាច់បានគាត់កាត់ជើងក្រោមវិញកងចាក់កលែកមើលខាងក្រៅនេះសិនសល់20វិនាទីសម្រាប់ការប្រកួតក្នុងទឹកទី2យកជាបន្តយកឲ្យក៏ដាក់ចូលពីជនរទីដើរចូលជាបន្តការប្រកួតយើងឃើញហើយការប្រកួតជាមិត្តភាពទៅបន្តដើរលើវិថីជីសាច់គឺត្រូវទៅវៃកីឡាគឺកសាងដោយមិត្តភាពនេះឯងគាត់កាត់ជើងក្រៅមួយពីធនធីក៏យកកងចាក់គាត់ហើយឆ្វេងហើយកងចាក់នេះចាប់ដើមហូលហត់តាមប្រដាប់ស្ដាប់ហើយបាទយើងទស្សនារូបភាពយឺតទឹកទី2កន្លងទៅបាទក្តាប់ដៃឆ្វេងស្ដាំបត់ស្នែងក្របីហើយក៏ថែមស្ដាំមួយទៀតរង្វង់ប្រច័ណ្ឌរបស់ធនធីបាទព្យាយាមបត់ព្យាយាមបាំងក៏តែចូលពេញស្គៀនត្រង់នេះរៀងស្រុតបាទព្យាយាមបត់កែងខ្លីពីក្រុងចាក់ប៉ុន្តែកណ្ដាប់ដៃរបស់ធនរទ្ធីបាទរុំបោះឆៅផងអើយបាទតសើណាស់បាទការរុំបោះឆៅរបស់គ្រូសួងបញ្ញានេះឆ្វេងស្ដាំណែដំរីឆ្វាយផ្កាអបខាត់សើចពីក្រោមទៅលើកណ្ដាប់ដៃមួយទៀតរបស់បាទធនរទ្ធីបាទណែត្រង់នេះឲ្យក៏ទាញមកម្ដងទៀតមានស្ដាំឆ្វេងស្ដាំបាទមានត្រូវខ្លះមានខុសខ្លះក៏ប៉ុន្តែថាត្រៀងត្រូវនឹងរៀងច្រើនដែរតែមានលោហិតច្រើនចេញមក
បាទការប្រកួតគឺមានលក្ខខណ្ឌត្រឹមតែ3ទឹកយើងចប់លោកជាជាមីទឹកមិនដល់ព្រួនឯអាដាមខំពធីក៏អបឋមបន្ថែមជូនធុលរធី2លានរៀលបន្ថែមទៀតដែរបាទដូច្នេះសរុបទាំងអស់ធុលរធីទទួលបានទឹកប្រៅបឋមបន្ថែម12លានរៀលបាទបាន12លានរៀលជាកម្លាំងចិត្តដ៏មហិមារបស់ធុលរធីយើងទស្សនាការប្រកួតជាបន្តទៀតបាទហើយបងប្រុសប៉ែនរដ្ឋាថាបើសិនជាធនធានឈ្នះឧបត្ថម្ភជូនធនធាន20ម៉ឺនរៀលបាទអូហូយអរគុណបាទយើងទស្សនាការប្រកួតនៅលើសង្វៀនបាទរៀងរអិលតិចតិចដោយសារតែមានសនុការពារជើងពេលសើមទៅរៀងរអិលបាទឥឡូវនេះបន្តការប្រកួតបាទពេលវេលារំលងផុតទៅអស់ចិត្ត1នាទីអើយកណ្ដាប់ដៃស្ដាប់កាត់បាទជួបគ្នាលើកទី4បាទជួបគ្នាលើកទី4តើធនធានអាចយកឈ្នះបាន2លើកមកវិញដើម្បីឲ្យគេថាឈ្នះ2ចាញ់2ឬក៏យ៉ាងមិនដែរបាទរបៀបប្រព័ន្ធនេះទៅ2អាយយបាទត្រូវគេថារីធ្ងន់ដូចគ្នារីប្រយ័ត្នប្រយែងដូចគ្នាបន្តិចបាទធនរដ្ឋីដាចូលទៅសឹមសឹមតតជើងឆ្វេងរបស់រដ្ឋីបាទបំភាន់ស្មារតីក្រោមសិនងាប់ប្លែកទៅលើបាទតតឆ្វេងបាទព្យាយាមបាំងបន្តិចដោយសារតែជើងរបស់ក្រុងចាក់នេះគេថាជើងឆ្វេងរបស់គាត់នេះធ្វើឲ្យកីឡាករកម្ពុជារបស់យើងខូចដៃច្រើនហើយបាទមានទាំងធឿនធីរាផងនៅក្នុងនោះបាទចឹងគឺរៀងប្រយ័ត្នប្រយែងបាទដៃគ្នាមួយសិនបាទធ្វើបន្តែប្រកួតអស់ពីសមត្ថភាពយ៉ាងណាបន្តែកីឡាគឺនាំមកនៅមិត្តភាពភាពតរភាពបាទតលដៃគ្នាតលដៃគ្នាបាទគាត់ឆ្វេងកាត់របស់ក្រុងចាក់បាទបងប្អូនសូមសម្លេងមួយទៀតមកបាទតលឆ្វេងម្នាក់លើម្នាក់ក្រោមបាទទស្សនាជាបន្តទៀតបាទសម្លឹងមើលមកគ្នាបាទតលាក់ដៃចន់តិចរៀងអក្រារៀងរឺអញើរៀងក្រែងចិត្តមានតិចដូចដែរបាទតែចំណាលោកគ្រូហមមកគេប្រាប់ឲ្យប្រគួតពេលវេលានៅសល់ឆ្ងាយពេលវេលានៅសល់ដល់ទៅ1នាទីបាទតបឆ្វេងរបស់ក្រុងចាក់ក្រុងចាក់អាមេឆ្វេងតបថែមួយទៀតធនរធីបិទខ្វែងជាប់បាទធនរធីព្យាយាមលើកជើងរាប់បាទចាក់ជើងក្រោមស្ដាំអោះលើកជើងរត់ធៀតតែអត់ខ្ចីទេបាទក្រុងចាក់ដើមមើលមកតិចតិចយោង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 ចាក់ជើងក្រោមរបស់ធុនរទីក្រុងចាក់កំពុងតែសម្លឹងមើលក្រុងចាក់ជាជាឆ្វេងម៉ាំងទៅបាទដល់អីទេធុនរទីបោកបាត់ញឹមចេញឆ្វេងពណ៌បៃតងគឺថ្មីការពារបាទទៅទស្សនាការប្រកួតជាបន្តទៀត20វិនាទីចុងក្រោយបាទសម្រុកគ្នាអយូហើយបាទចុងទឹកបីនេះរៀងរជាតិចបាទរៀងរជាតិចបាទញឹមដាក់គ្នាបាទតតជើងក្រោមថែមកណ្ដាប់ដៃឆ្វេងស្ដាប់ពីដៃចឹងបងប្អូនយើងតោះសូមសម្លេងមួយទៀតបាទនៅសល់7វិនាទីចុងក្រោយបាទអ្នកណានសំពងបានច្រើនជាងគូនេះថ្មីត្បិតតែបដូរគ្នាចប់ទឹកទី3បាទគូបាទស្របពេលនៃការប្រកួតគឺជាគូប្រកួតចប់ការប្រកួតគឺជាបងប្អូននៃកីឡាបាទអរគុណច្រើនក្នុងនោះក្រុងចាក់បាទតាមការប្រកួតដ៏ស្វិតស្វាញអ្នកអង្គញាសំអាងវឌ្ឍនៈក៏ឧបត្ថម្ភជូនដល់កីឡាករបងគុលខៀវក្រុងចាក់ចំនួន2លានរៀលបាទមិនតន់អស់ទេអាយដាមខំពធីក៏ឧបត្ថម្ភជូនដល់កីឡាករបងគុលខៀវក្រុងចាក់ចំនួន2លានរៀលសរុបកីឡាករបងគុលខៀវក៏ទទួលបានប្រាក់ឧបត្ថម្ភ4លានរៀលដែរបាទឥឡូវមកទស្សនារូបភាពយឺតយឺតទុកពីយឺតដែលសម្រាប់សម្រាប់នៅក្រុមការងារបច្ចេកទេសរបស់យើងលោកចូលមកដៃរំពងប្រច័ណ្ឌរបស់ធនរដ្ឋីអត់ត្រូវអត់ត្រូវហើយញាក់
ញាក់បន្តទៀតញាក់ហើយក៏ញាក់ទៀតទាត់កាត់ជើងក្រោមម្នាក់មួយជើងច្រាស់គ្នារង្វង់ប្រច័នស្ដាំឆ្វេងរបស់ធនរទ្ធីអត្រាបងកុលក្រហមធនរទ្ធី